Look at Sabraji Timitri. Never process Rakanak Shak Habenti Minjay. Karam Kandak Nom, Robo Permaha Tomelang Karachan Sachun, Daji Pakru Chadika, Nurt Najan. Bayroj, Kai Asot Chanam Chut. Tosa Potosakarat, Pi Pom Pramroy Hoxabun. Trunat Kai Ti Pram, Kai Tola Chanam Pi Pom Paini. Dumbai Pung Rung. Gonna pip beside Albert Makanta Prasa, Pram Kruban, Baka Prajum Visaman Mui. ដែលតេតតងអំពីស្ថានភាពការសិក្សារបស់សាមណសិស្សនិងការកំណត់ប្រាក់បៀវត្សបន្ថែមសម្រាប់គ្រូព្រមទាំងចែកទូនាទីភារកិច្ចការសហការនិងកត្តាមួយចំនួនទៀតដើម្បីកែលម្អបន្ថែមពុទ្ធិកសិក្សារបស់វត្តប្រសាទស្រះគណៈខ្ចាស់ឲ្យកាន់តែមានគុណភាពល្អសម្រាប់ផ្ដល់ដល់សាមណសិស្សគ្រប់ព្រះអង្គឲ្យទទួលបាននូវចំណេះដឹងនិងគុណភាពលើពីនេះទៅទៀតព្រះអង្គក៏បានរៀបចំ ការប្រជុំមួយបន្ថែមទៀតជាមួយនឹងមេកុដអនុកុដទាំង8ក្នុងការប្រជុំនេះបានលើកឡើងអំពីបរិស្ថានសួនច្បារនិងកុដមេត្រីនិងកត្តាជាច្រើនទៀតដើម្បីពន្លឿនដល់ការវិវត្តនិងសន្តិភាពថ្នប់កាន់តែល្អប្រសើរបន្ថែមទៀតសម្រាប់វត្តប្រាសាទស្រះកណ្ដាលខ្ចាស់សូមអរព្រគុណនិងសូមអរគុណ Idam khopana bhik